ខ្ញុំឈ្មោះហងហុនរស់នៅភូមិលំចេកឃុំចេកស្រុកមន្ទីរស្រីខេត្តសៀមរាបចំណងចំណូលចិត្តខ្ញុំការខ្ញុំនៅរៀនគឺខ្ញុំចង់ធ្វើជាគ្រូបង្រៀនប៉ុន្តែដោយសារជីវភាពខ្ញុំវាអត់ហើយខ្ញុំក៏បានបញ្ចប់ការសិក្សានៅថ្នាក់ទី9ដោយសារខ្ញុំទៅជួយធ្វើការងារឪពុកម្ដាយខ្ញុំដល់ឆ្នាំ2008ខ្ញុំក៏រៀបការរហូតដល់ឥឡូវនេះខ្ញុំមានកូន2នាក់ហើយការងារចម្បងក្នុងគ្រួសារខ្ញុំគឺខ្ញុំដើរស៊ីឈ្នួលគេខែបេះស្វាយគឺខ្ញុំទៅបេះស្វាយខែចាប់ស្វាយខ្ញុំទៅចាប់ស្វាយខែជ្រូកខ្ញុំទៅជ្រូកតែក្នុងរយៈពេល1ឆ្នាំគឺខ្ញុំធ្វើបានតែ5ទៅ6ខែទេតាំងពីឆ្នាំ2018មកខ្ញុំធ្លាប់បានចូលរួមជាមួយអង្គការយូរីដូដែលមានអ្នកសម្របសម្រួលដូចជាលោកគ្រូយឹមសាវុតនិងប្រជាជននៅក្នុងភូមិដើម្បីរករោបញ្ហានិងវិភាគបញ្ហាដើម្បីរៀបចំផែនការដំណោះស្រាយក្នុងសហគមន៍ខ្ញុំនិងក្នុងភូមិខ្ញុំតើដោយមានការពិនិត្យពីសមាជិកក្រុមខែ5ឆ្នាំ2021ខ្ញុំបានក្លាយជាប្រធានសហគមន៍ដោយការបោះឆ្នោតពេលនោះខ្ញុំសប្បាយចិត្តណាស់ព្រោះមានអ្នកចូលចិត្តខ្ញុំច្រើនរាប់អានខ្ញុំច្រើនជាពិសេសគឺប្តីរបស់ខ្ញុំក៏គាត់ចង់ឲ្យខ្ញុំធ្វើការងារក្នុងសហគមន៍នេះដែរខ្ញុំនេះដែលខ្ញុំធ្វើនេះគឺវាមានការពិបាកដូចជាបបាក់គីកូពួកគាត់ចូលរួមប៉ុន្តែអ្នកដែលអត់បានចូលរួមពួកគាត់ចង់បានដំណោះស្រាយដូចអ្នកចូលរួមពិសេសគឺពិបាករោគធនធានមកជួយពួកគាត់ប៉ុន្តែខ្ញុំមិនស្ទុកចោលការងារទេខ្ញុំមិនអបារោគអ្នកដែលជួយពួកគាត់មុនមកខ្ញុំរោជួយតែបន្តទៀតតាមអាជ្ញាធរឬតាមអង្គការនានាជួយពួកខ្ញុំ